ែយើងអត់ចេះគឺយើងធ្វើអត់ចេញផលទេអញ្ចឹងបងប្អូនកុំឆ្ងល់តើអត់ចេះធ្វើការយឺតហើយមែនទេតើអត់ចេះធ្វើការយឺតហើយហើយបើសិនជាអត់ចេះបងប្អូនរំពឹង productivity រំពឹងផលិតភាពចេញពីបុគ្គលិកតើបុគ្គលិកបានអីឲ្យយើងអ៊ីនឹងបានអីឲ្យយើងព្រោះយើងបើកអាជីវកម្មរស៊ីយើងចង់បានប្រាក់ចំណេញយើងចង់បានការទុកចិត្តពីអតិថិជនចង់ឃើញបុគ្គលិករីកចម្រើនចង់មាននិរន្តរភាពទៅមុខអាហ្នឹងគឺខ្ញុំហើយនឹងបងប្អូនអត់ខុសគ្នាទេក៏ប៉ុន្តែពេលខ្លះយើងលង់ក្នុងគំនិតយើងលង់នឹងអ្វីដែលយើងកំពុងធ្វើយើងភ្លេចឆាបរណាហើយយើងភ្លេចទាំងឆាបខ្លួនឯងអញ្ចឹងហើយបានខ្ញុំរំភើបខ្ញុំរីករាយខ្ញុំសប្បាយចិត្តមែនទែនដែលខ្ញុំនិយាយឲ្យខ្លីខ្ញុំរកឃើញលោកគូកំអឿនជាដៃគូដ៏ល្អឥឡូវបើឲ្យខ្ញុំមកវិញខ្ញុំអត់មកទេហើយបានខ្ញុំអត់មកខ្ញុំអត់មកព្រោះគាត់ប្រកែយើងចង់ខ្លាយទៅជាម្ចាស់ដែលស្រួលគឺយើងត្រូវតែព្រមរងភាពខ្លាំងរបស់អ្នកដតីរងភាពខ្លាំងរបស់អ្នកដតីមានន័យថាម៉េចមានន័យថាខ្ញុំត្រូវតែហ៊ានដាក់ខ្លួនឲ្យទទួលយកភាពខ្លាំងរបស់លោកគ្រូកឹមអឿន